ថ្ងៃអាទិត្យទី6កើតខែចែកត្រូវនៅថ្ងៃទី14ខែមេសាគឺសករាជឆ្នាំ2024នេះជាទិវាវណ្ណបត្តិពីថ្ងៃទី2ខែចូលឆ្នាំខ្មែរលើកាត់ចកកាត់សក់ចិត្តស្រង់ព្រះជូនលោកពុកមុនចែកឲ្យរៀបចំគឺតាមប្របីនេះខ្មែរនៅមានឆ្នាំរោងឆ្នាំនេះសុជាតាឆ្នាំនេះឆ្នាំនេះអានេះបងប្រតិសិទ្ធណាស្រីរៀបចំទឹកតាមតែពេកអត់កាយត្រង់ព្រះថ្ងៃវណ្ណបត្តិជាថ្ងៃទី2ចូលឆ្នាំចាក់លើចាក់ពីលើក្បាលមកកុំលើក្បាលចាកុំសូគីតាអរគុណចាក់ចាក់ស្រោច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 សម្អាតកាយឲ្យតាត្រង់ព្រះរយស្រយរយស្រយត្រង់ចូលតាមតែអត់ទៅទៅលោកបាទគឺតបតិចតទៅទៅប្រើម្ដងសាជិមតិចសាជិមចង់ចង់បាល់មកមកថាថាវិធានទៅមកមកស្មាតកាយឲ្យតាយាយស្រង់ព្រះចាំបានធ្វើគុំលើទឹកឲ្យមានតែបណ្ដាឆ្នាំថ្មីជួយថែរក្សាកូនចៅហើយយាយហងបងស្វាយយាយយាយជួនពរសុខដំណើរជួយឲ្យទេវតាជួយថែរក្សាកូនទាំងអស់សាធុសាធុអីតើមកជាស្បែកបានទទួលស្បែកណាទេថាខ្ញុំមិនខ្លាចថាខ្ញុំចាំសាធុព្រះសាធុគណអរគុណទទួលពរវិតាយីទេថាខ្ញុំមិនខ្លាចអត់មានអីចឹងឡោះខ្លួនទៅជួយទៅត្រង់ទឹកជូនលោកអ្នកមានគុណហើយចូលឆ្នាំហើយទីថ្ងៃវណ្ណបត្តិបានទៅចាយជូនតាមកសរុបឋានចាក់ឆ្នាំបានមកចាប់ឆ្នាំបានឆ្នាំ